សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកអ្នកនាងកញ្ញាជាទីមេត្រីសាច់ញាតិសកម្មជនបកប្រឆាំងប្រមាណជិត20នាក់នៅថ្ងៃទី6វិច្ឆិកានេះបានប្រមូលផ្ដុំគ្នាតវ៉ាដោយកាន់បដាចានឆ្នាំងជាដើមស្រែកទាមទារឲ្យតុលាការក្រុងភ្នំពេញដោះលែងសាច់ញាតិរបស់ពួកគេបន្ទាប់មកពួកគេបានដង្ហែញត្តិទៅកាន់ព្រះបរមរាជវាំងដើម្បីស្នើសុំព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រក៏ប៉ុន្តែក្រមអាជ្ញាធរនិងក្រមសន្តិសុខខណ្ឌ7មករាជាច្រើនអ្នកបានរារាំងបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ញត្តិរបស់ក្រមស្ត្រីដែលគ្រងថ្វាយទៅព្រះមហាក្សត្រនោះរៀបរាប់ថាពួកគាត់កំពុងកើតទុកមិនសុខចិត្តនឹងតុលាការនិងអាជ្ញាធរក្រុងភ្នំពេញដែលបានចាប់គ្រួសារពួកគាត់ដាក់ពន្ធនាគារធ្វើឲ្យពួកគាត់ជួបការលំបាកនៅក្នុងជីវភាពគ្មានប្រាក់ចំណូលចិញ្ចឹមគ្រួសារហើយកូនត្រូវបោះបង់ចោលការសិក្សាជាដើមពួកគាត់អះអាងថាប្តីឪពុកនិងកូនរបស់ពួកគាត់ជាសកម្មជនមូលដ្ឋានគាំទ្រគណៈបក្សសង្គ្រោះជាតិហើយពុំបានប្រព្រឹត្តខុសច្បាប់ខុសរដ្ឋធម្មនុញ្ញដោយការចោទប្រកាន់របស់តុលាការនោះទេក្រមស្ត្រីទាំងនោះស្នើសុំឲ្យព្រះមហាក្សត្រមានព្រះរាជតម្រិះលើកលែងទោសចំពោះអ្នកដែលមានសារក្រមហើយនិងស្នើសុំឲ្យព្រះអង្គព្រះរាជអន្តរាគមន៍ទៅតុលាការទម្លាក់ចោលរាល់បទចោទនិងដោះលែងក្រុមគ្រួសាររបស់ពួកគាត់ឲ្យមានសេរីភាពឡើងវិញទោះជាយ៉ាងណាមន្ត្រីវាំងមិនបានទទួលយកញត្តិរបស់ក្រមស្ត្រីទាំងនោះទេដោយប្រាប់ឲ្យពួកគាត់យកញត្តិទៅដាក់នៅស្ថាប័នរដ្ឋាភិបាលឬរដ្ឋសភាវិញប្រពន្ធរបស់សមាជិកគណៈបកសង្គ្រោះជាតិលោកកកុម្ភាគឺលោកស្រីព្រំចិន្តាដែលរងរបួសដោយសារការរុញច្រានរបស់អាជ្ញាធររៀបរាប់ទាំងទឹកភ្នែកថាលោកស្រីមានការខកចិត្តជាខ្លាំងដែលមន្ត្រីព្រះបរមរាជវាំងបដិសេធមិនព្រមទទួលយកញត្តិលោកស្រីបន្តថាមន្ត្រីវាំងបានប្រាប់ថាព្រះមហាក្សត្រមិនគង់នៅក្នុងប្រទេសនោះឡើយហើយក៏ពុំមានតំណាងព្រះបរមរាជវាំងចាំទទួលយកញត្តិនោះដែរលោកស្រីបន្តថាអាជ្ញាធរនៅទីនោះបានចោទក្រុមលោកស្រីថាដាក់ញត្តិដោយខុសនីតិវិធីច្បាប់ហើយណែនាំពួកគាត់ដាក់ញត្តិនោះទៅកាន់តំណាងរដ្ឋាភិបាលឬរដ្ឋសភានិងព្រឹទ្ធសភាជាមុនសិនលោកស្រីរៀបរាប់ទាំងអស់សង្ឃឹមថាលោកស្រីពុំមានជំនឿទៅលើប្រព័ន្ធតុលាការរដ្ឋាភិបាលនិងស្ថាប័នទាំងអស់នៅកម្ពុជានោះឡើយទើបលោកស្រីស្នើសុំក្តីមេត្តាពីព្រះមហាក្សត្រឲ្យជួយអន្តរាគមន៍នៅក្នុងរឿងនេះមកនោះផ្កាយ3ពាក់បលិសទៅបរមរាជវាំងគាត់ថាខ្ញុំចង់សួរថាឥឡូវលោកឲ្យខ្ញុំរងចាំប្រហែលនាទីប្រហែលម៉ោងទៀតទទួលញត្តិខ្ញុំបាននិយាយទៅដេញខ្ញុំហ្មងអត់ឲ្យខ្ញុំសុំឲ្យតែខ្ញុំទៅចិត្តអាប៉ោះស្នោគេជាមកគេឲ្យទៅចិត្តដែរនិយាយលោកខ្ញុំស្ត្រីទុនខ្វាយជំនាញស្អីជំនាញគ្រាប់បែកក្នុងដៃមែនបានដូចជាខ្លាចឡើងដូចខ្លាចហូបពេកហ្មងនិយាយទៅថាអត់ដូចប្រទេសដទៃគេមានតែការពេស្ពីប្រជាពលរដ្ឋគេមានទទួលប្រជាពលរដ្ឋនិយាយទៅគេការប្រជាពលរដ្ឋហ្មងគឺយកប្រជាពលរដ្ឋជាធំអានេះអត់ទេគឺធ្វើឲ្យប្រជាពលរដ្ឋសពសារតែពលសពទាំងអស់ហ្មងសម្ដីក៏អត់រស់ដេញយើងក៏ឆ្កែដូចឆ្មានិយាយរួមទៅអត់ហ្មងមុនធ្វើដំណើរទៅដាក់ញត្តិនៅព្រះបរមរាជវាំងក្រមស្ត្រីទាំងនេះបានប្រមូលផ្ដុំគ្នាស្រែកតវ៉ានៅមុខតុលាការក្រុងភ្នំពេញទាមទារឲ្យតុលាការដោះលែងប្តីរបស់ពួកគាត់ដោយសមមួយដងអាជ្ញាធរនិងក្រមសន្តិសុខសាលារាជធានីភ្នំពេញបានចេញមករារាំងនិងរុញច្រានបណ្ដាលឲ្យអ្នកតវ៉ាមួយចំនួនរងរបួសរីឯប្រពន្ធរបស់សមាជិកគណៈបក្សសង្គ្រោះជាតិលោកសុនធុនគឺលោកស្រីសេងចន្ទថនវិញបញ្ជាក់ថាអាជ្ញាធរបានរុញច្រានប្រជាពលរដ្ឋនិងដណ្ដើមយករបស់របររបស់ក្រុមលោកស្រីទៅបាត់ហើយបានប្រើពាក្យសម្ដីប្រមាថមើលងាយក្រុមលោកស្រីថាបង្កឲ្យខូចសណ្ដាប់ធ្នាប់ធ្វើឲ្យកកស្ទះចរាចរណ៍និងជាក្រុមបំពុលសង្គមជាដើមលោកស្រីស្នើសុំព្រះមហាក្សត្រជួយលើកលែងទោសឲ្យប្តីលោកស្រីនិងសកម្មជនដទៃទៀតឲ្យមានសេរីភាពឬអនុញ្ញាតឲ្យពួកគេបាននៅក្រៅឃុំដើម្បីជួបជុំក្រុមគ្រួសារឡើងវិញខ្ញុំកាន់ចានកាពីកាន់វែកអីហ្នឹងទៅគឺតំណាងឲ្យថាតែខ្ញុំរស់រាល់ថ្ងៃជាពលរដ្ឋក្រុមគ្រួសារខ្ញុំរស់រាល់ថ្ងៃខំទៅលើឆ្នាំងបាយទៅមានមេគ្រួសារឬមានគ្រួសាររដើម្បីចិញ្ចឹមជីវិតតទៅថ្ងៃមុខទៀតដើម្បីគ្រួសារអនាគតកូនបានរៀនបានសូត្រហើយចុះបើគេកាប់ឆ្នាំងបាយខ្ញុំគេចាប់ស្វាមីខ្ញុំហាក់ដូចជាឆ្នាំងបាយខ្ញុំអញ្ចឹងគេចាប់ពួកគាត់ទៅតែខ្ញុំបានកណាមកច្រកក្នុងឆ្នាំងហ្នឹងទៀតអញ្ចឹងខ្ញុំយកឆ្នាំងហ្នឹងគឺតំណាងឲ្យក្រុមគ្រួសាររបស់ពួកខ្ញុំរស់ដោយសារបាយដោយសារហូបចុកជារៀងរាល់ថ្ងៃប្រចាំថ្ងៃនេះនឹងការរៀនសូត្រសប្បាយសប្យ៉ាងចំពោះកូននេះឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ
លោកវរៈស្នេហ៍អាយសានសុកសេហាលើកឡើងថាការតវ៉ារបស់ក្រមស្ត្រីសាច់ញាតិរបស់សកម្មជនគណបកប្រឆាំងនេះគឺជាការតវ៉ាដោយគ្មានច្បាប់អនុញ្ញាតហើយពុំបានជូនដំណឹងទៅសាលារាជធានីភ្នំពេញនោះទេលោកបន្តថាការដាក់កម្លាំងប៉ូលីសនិងកងសន្តិសុខខណ្ឌនៅមុខសាលាដំបងក្រុងភ្នំពេញនោះគឺជាការរក្សាសណ្ដាប់ធ្នាប់សាធារណៈដោយពុំមានការរុញច្រានឬរារាំងអ្វីនោះទេ ខ្ញុំទទួលព័ត៌មានមកដូចជាគ្មានការប៉ះទង្គិចរុញច្រានអីទេគ្រាន់តែជាការរក្សាការពារសន្តិសុខសម្រាប់ស្របនៅមុខសាលាដំបូងរាជធានីភ្នំពេញប៉ុណ្ណឹងហើយម្យ៉ាងទៀតការធ្វើការតវ៉ានេះក៏មានការអនុញ្ញាតពីក៏ពីអាជ្ញាធរក៏ពីសាលារាជធានីភ្នំពេញដែរធម្មតាការធ្វើការជួបជុំការធ្វើការតវ៉ាផ្សេងៗគឺត្រូវតែមានការអនុញ្ញាតពីសាលារាជធានីភ្នំពេញ ទោះជាយ៉ាងណាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាការតវ៉ាដែលមានទ្រង់ទ្រាយតូចនៅតាមទីសាធារណៈពុំតម្រូវឲ្យជូនដំណឹងទៅអាជ្ញាធរនោះទេលោកបន្តថាការលើកឡើងរបស់អាជ្ញាធរបែបនេះគឺជាលេសតែប៉ុណ្ណោះព្រោះអាជ្ញាធរមិនដែលបានអនុញ្ញាតឲ្យពលរដ្ឋប្រមូលផ្ដុំតវ៉ាដោយសន្តិវិធីនោះទេទោះជាពួកគាត់ជូនដំណឹងឬក៏សុំច្បាប់ក៏ដោយលោកនីសុខាបន្ថែមថាប្រជាពលរដ្ឋមានសិទ្ធិដាក់ញត្តិទៅស្ថាប័នណាមួយដែលពួកគេមានជំនឿទុកចិត្តថាអាចដោះស្រាយឲ្យពួកគេបានលោកថាប្រសិនបើស្ថាប័ននោះបដិសេធមិនទទួលយកញត្តិរបស់ប្រជាពលរដ្ឋនោះបង្ហាញឲ្យសាធារណជនឃើញថាស្ថាប័ននោះខ្វះភាពទទួលខុសត្រូវនៅក្នុងការដោះស្រាយកង្វល់របស់ពលរដ្ឋ ដឹងហើយថារឿងនេះវាជារឿងនយោបាយច្រើនជាងរឿងការអនុវត្តច្បាប់ដូច្នេះមានតែការដោះស្រាយគ្នាតាមផ្លូវនយោបាយការសម្រុះសម្រួលខាងផ្លូវនយោបាយការរកវិធីក្នុងការសម្របសម្រួលគ្នារវាងគណៈបកនយោបាយទាំងអស់ហ្នឹងពិសេសគឺគណៈបកកណ្ដាលអំណាចហើយនិងគណៈបកប្រឆាំងហ្នឹងឲ្យបានលឿនទេដើម្បីបន្ធូរបន្ថយបរិយាកាសនយោបាយដើម្បីឈានទៅដល់ដោះលែងអ្នកនយោបាយមួយចំនួនដែលជាប់ពន្ធនាគារហ្នឹង ចាប់តាំងពីខែមករារហូតដល់ចុងខែតុលានេះរបបលោកហ៊ុនសែនបានចាប់ខ្លួនមន្ត្រីបកសង្គ្រោះជាតិអ្នកនយោបាយសកម្មជនយុវជនព្រះសង្ឃនិងមន្ត្រីអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់ក៏ជាង30នាក់ដែរសកម្មជនបកប្រឆាំងច្រើនរងការចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់មិនឲ្យយោធិនស្ដាប់បញ្ជានិងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលចំណែកក្រុមសកម្មជនអ្នកនយោបាយមិនមែនបកសង្គ្រោះជាតិនិងយុវជនវិញរងការចោទប្រកាន់ពីបទញុះញង់ក្រុមសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងបានស្នើយ៉ាងទទូចដល់អាជ្ញាធររបបលោកហ៊ុនសែនឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកជាប់ឃុំទាំងនោះវិញព្រោះការសម្ដែងមតិនិងអនុវត្តសិទ្ធិនយោបាយមិនមែនជាបទល្មើសនោះទេក៏ប៉ុន្តែគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលដែលត្រូវធានាឲ្យបាននៅក្នុងសង្គមប្រជាធិបតេយ្យខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីអ្នកវិភាគនយោបាយសង្កេតឃើញថាការបន្តពន្យាពេលឬផ្អឹបសំណុំរឿងលោកកឹមសុខាមិនបន្តសវនាការជំនះក្តីគឺជាការទិញពេលវេលារបស់គណៈបកកាន់អំណាចដោយរងចាំឲ្យគណៈបកនេះបែកបាក់គ្នាជាមុនសិនក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកាន់អំណាចថាតុលាការគ្មានចេតនាណាមួយក្នុងការផ្អឹបសំណុំរឿងលោកកឹមសុខាទុកចោលនោះឡើយបាទពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីយល់ថាការពន្យាពេលស្ថាបនាការលោកកឹមសុខាជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចដោយមានចេតនាមិនឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញលោកសង្កេតឃើញថាអ្វីដែលគួរឲ្យចាប់អារម្មណ៍មកដល់ពេលនេះមិនទាន់មានសញ្ញាណាមួយបង្ហាញថាលោកកឹមសុខាបែកបាក់ពីលោកសំរងស៊ីនោះទេបើទោះបីជាម្នាក់នៅក្នុងស្រុកនិងម្នាក់ទៀតនៅក្រៅស្រុកក្តីបច្ចុប្បន្ននេះយើងឃើញថាទោះបីជាមានការសង្ស័យឬក៏យើងមើលឃើញមានភាពរកម្មរកុសផ្ទៃក្នុងរវាងមេដឹកនាំអតីតគណៈបកប្រឆាំងទាំងពីរក៏ដោយក៏ប៉ុន្តែយើងអត់ទាន់ឃើញមានសញ្ញាណបែកបាក់គ្នាជាផ្លូវការនៅឡើយដូច្នេះគណៈបកកាន់អំណាចលោកប្រយ័ត្នប្រយែងរឿងហ្នឹងណាបាទព្រោះវាជាសញ្ញាណគ្រោះថ្នាក់មួយដែលបើសិនជាក្នុងករណីមានការលើកលែងទោសហើយមានការចូលក្នុងប្រឡូកក្នុងការងារនយោបាយចូលរួមប្រកួតនៅក្នុងការបោះឆ្នោតឡើងវិញគឺប្រកាសជាមានផលប៉ះពាល់ឬក៏អាចទៅគម្រាមកំហែងទៅដល់ការកម្មអំណាចរបស់គណៈបកកម្មអំណាចបាទ
រីឯនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសម្បត្តិយល់ថាការពន្យាពេលសំណុំរឿងលោកកឹមសុខាបែបនេះអាចធ្វើឲ្យសម័យខ្លួនរងភាពអយុត្តិធម៌លោកសង្ឃឹមថាសប្តាហ៍ថ្ងៃរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកើតរិទ្ធកំពុងពន្លឿនដោះស្រាយការកកស្ទះសំណុំរឿងក្តីនៅតុលាការដូច្នេះលោកថាសំណុំរឿងលោកកឹមសុខាគួរតែទទួលបានការយកចិត្តទុកដាក់ដោយសំណុំរឿងផ្សេងទៀតដែរ អញ្ចឹងខ្ញុំយល់ថាដើម្បីបំបត្តិនៅភាពមន្ទិលសង្ស័យទាំងអស់នេះតុលាការគួរតែមានការកំណត់ការបរិច្ឆេទនៃសាវនាការទៅដើម្បីឲ្យអ្នកដែលតាមដានរឿងនឹងសាធារណជនជាតិអន្តរជាតិតាមដានរឿងនឹងគឺបាត់នៅចង្ងល់នៅពេលដែលមានសាលក្រមពីតុលាការបាទ ការលើកឡើងរបស់អ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលបែបនេះគណៈសាលាដំបងរាជធានីភ្នំពេញនៅតែផ្អាកការជំនុំជម្រះសំណុំរឿងលោកកឹមសុខាបើទោះបីជាក្រុមមេធាវីលោកកឹមសុខាបានស្នើសុំម្ដងហើយម្ដងទៀតឲ្យតុលាការជំរះរឿងក្តីសំណុំរឿងលោកកឹមសុខាឡើងវិញក៏ដោយក៏សាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្អាកសវនាការលោកកឹមសុខាដោយគ្មានកំណត់ពេលព្រោះវិបត្តិជំងឺឆ្លង COVID-19 កាលពីខែមីនាជុំវិញករណីនេះអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីប្រធាននិងលេខាធិការដ្ឋានសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ាននៅថ្ងៃទី6វិច្ឆិកាក៏ប៉ុន្តែទូរស័ព្ទហៅចូលគ្មានអ្នកទទួលបើទោះបីជាកាសែតខ្មែរថាមបានចុះផ្សាយកាលពីខែកញ្ញាថានៅក្នុងកិច្ចប្រជុំបិទទ្វារមួយនៅទីស្តីការគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាសំណុំរឿងលោកកឹមសុខាអាចពន្យាពេលរហូតដល់ឆ្នាំ2024 កាលពីថ្ងៃទី24ខែតុលាមេធាវីលោកកឹមសុខាលោកផែងហេងប្រាប់អាស៊ីសេរីថាក្រុមមេធាវីមិនទាន់ទទួលបានលិខិតឆ្លើយតបពីតុលាការវិញនៅឡើយទេករណីសំណើសុំជំនុំជម្រះរឿងក្តីលោកកឹមសុខាឡើងវិញដែលមេធាវីបានស្នើឡើងមេធាវីលោកផែងហេងចង់ឃើញតុលាការពន្លឿនសំណុំរឿងនេះដោយសំណុំរឿងផ្សេងទៀតដែលក្រសួងយុតិធធម៌យកចិត្តទុកដាក់ដោះស្រាយពន្លឿននីតិវិធីទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាតុលាការគ្មានចេតនាណាមួយក្នុងការផ្អាប់ទុកករណីលោកកឹមសុខានោះទេផ្ទុយទៅវិញតុលាការចង់តែបញ្ចប់រឿងនេះទៅវិញទេលោកថាបញ្ហាដែលតុលាការមិនអាចជំនុំជម្រះក្តីរឿងនេះបានព្រោះបញ្ហាជំងឺ COVID-19 និងបញ្ហាទឹកជំនន់ដែលកម្ពុជាកំពុងជួបប្រទះ ព្រោះអាដាមរដ្ឋមន្ត្រីក្រសួងយុតិធម៌ថ្មីមកនេះគឺគាត់ចង់បញ្ចប់រឿងនានាកុំឲ្យវាវែងឆ្ងាយតទៀតហើយរឿងកុំឲ្យវាកោចេះតែច្រើនទៅអញ្ចឹងបានក្រោយពេលដែលអាដាមរដ្ឋមន្ត្រីក្មេងចូលមកនេះគឺគាត់ខិតខំដោះស្រាយទៅបានច្រើនទំនុំរឿងហើយបាទហើយអានេះក៏ខ្ញុំយល់ថាករណីកម្មវិធីនេះក៏រដ្ឋមន្ត្រីក៏មិនអាចជៀសចែកបានដែរវាស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលាការដែរ អ្នកវិភាគជើងចាស់លោកបណ្ឌិតឡាវមង្ហៃសរសេរនៅលើទំព័រ Facebook របស់លោកថាការពន្យាពេលសំណុំរឿងលោកកឹមសុខាដល់ឆ្នាំ2024ជាការបំពានសិទ្ធិមួយរបស់ជនជាប់ចោទគឺសិទ្ធិទទួលបានជំនុំជម្រះដែលឥតពន្យាពេលយូរហួសលោកថាយកល្អសម្រាប់ឯករាជ្យភាពតុលាការនិងការបែងចែកអំណាចដូចមានចែងក្នុងរដ្ឋធម្មនុញ្ញរដ្ឋាភិបាលគួរតែអនុវត្តច្បាប់ហាមលើកឡើងនៅសំណុំរឿងតុលាការស្ថិតនៅក្រោមនីតិវិធីជំនុំជម្រះ លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ក៏ប៉ុន្តែនៅឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យខ្លះដោយអនុញ្ញាតឲ្យលោកអាចធ្វើដំណើរនៅក្នុងប្រទេសក៏ប៉ុន្តែហាមធ្វើនយោបាយនិងចេញទៅក្រៅប្រទេសលោកកឹមសុខាកាលពីខែកញ្ញាបានអំពាវនាវឲ្យតុលាការទម្លាក់ចោលបទចោទនិងផ្ដល់សិទ្ធិពេញលេញដល់រូបលោកឡើងវិញលោកធ្លាប់បានលើកឡើងថាមាសសុទ្ធមិនខ្លាចភ្លើង ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីសាលាអូតូក្រុងសាលាអូតូភ្នំពេញនៅថ្ងៃទី6វិច្ឆិកានេះសម្រាប់បដិសេធបណ្ដឹងសំណើក្រៅឃុំរបស់សកម្មជនមេដាធម្មជាតិ3នាក់ដែលរងការចោទប្រកាន់ពីបទញុះញង់មន្ត្រីសិទ្ធិមនុស្សសោកស្ដាយចំពោះការសម្រេចចិត្តនេះនិងចាត់ទុកថាជារឿងអយុត្តិធម៌ពីរដ្ឋធានី Washington លោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាង សាឡាអូតូមិនអនុញ្ញាតឲ្យសកម្មជនមេដាធម្មជាតិ3នាក់គឺលោកធនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភួនកែវរស្មីបាននៅក្រៅឃុំបណ្ដោះអាសន្ននោះទេក្រោមហេតុផលថារឿងក្តីនេះមានជនល្មើសច្រើនអ្នកហើយតុលាការត្រូវរក្សាទុកពួកគេដើម្បីអនុវត្តនីតិវិធីឲ្យមានប្រសិទ្ធភាពនិងសកម្មជនទាំង3នាក់គ្មានមុខរបរច្បាស់លាស់
សហមេធាវីការពារក្តីឲ្យសកម្មជនមេដាធម្មជាតិទាំង3គឺលោកសំចម្រើនថ្លែងថាការសម្រេចរបស់សាឡាវតូនេះជារឿងមិនអាចទទួលយកបានឡើយលោកថាកូនក្តីរបស់លោកបានបដិញ្ញាចូលរួមគ្រប់នីតិវិធីរបស់តុលាការព្រោះពួកគេជាសកម្មជនបរិស្ថានហើយចង់បន្តការងារផ្នែកបរិស្ថានតទៅទៀតជាងនេះទៅទៀតលោកថាកូនក្តីរបស់លោកកំពុងសិក្សានិងខ្លះទៀតមានការងារច្បាស់លាស់ដែលអាចជឿបានថាពួកគេនឹងមិនរត់គេចវេះទៅណាឡើយហើយក៏មិនបង្កជាឧបសគ្គដល់ការអនុវត្តនីតិវិធីរបស់តុលាការដែរមេធាវីរូបនេះសង្កត់ធ្ងន់ថាសំណុំរឿងកូនក្តីរបស់លោកនេះមិនគួរត្រូវបានតុលាការបន្តនីតិវិធីមកដល់ពេលនេះនោះទេព្រោះសកម្មភាពរបស់ពួកគេគ្មានចេតនាជាបទល្មើសឡើយយើងយល់ថាសេចក្តីសម្រេចហ្នឹងយើងអត់អាចទទួលយកបានព្រោះវាប៉ះពាល់ដល់សិទ្ធិបុគ្គលរបស់កូនក្តីយើងធ្ងន់ធ្ងរព្រោះហេតុផលដែលសាលាតូលើកឡើងមិនមានជាលក្ខខណ្ឌរបស់ច្បាប់ពេញលេញដែលត្រូវយកមកអនុវត្តក្នុងករណីនេះទេព្រោះអីសកម្មភាពរបស់ពួកគាត់ហ្នឹងវាមិនមែនមានចរិតជាបទល្មើសជាអំពើខុសច្បាប់ទេមេធាវីសំចម្រើនឲ្យដឹងថាលោកនឹងជជែកជាមួយកូនក្តីបន្ថែមទៀតដើម្បីប្តឹងសារទុកករណីសុំនៅក្រៅឃុំនេះទៅតុលាការកំពូលបន្តទៀតអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជនបដិថានទាំង3នាក់កាលពីដើមខែកញ្ញាកន្លងទៅតុលាការបានចោទប្រកាន់ពួកគេពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់2ឆ្នាំការចាប់ខ្លួននិងចោទប្រកាន់យុវជនទាំង3នាក់នេះកើតមានឡើងក្រោយពេលកញ្ញាលងកុន្ធាបានប្រកាសថានាងនឹងស្លៀកពាក់សដើរពីវត្តភ្នំឆ្ពោះទៅភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្បែរវិមានឯករាជ្យដើម្បីស្នើសុំជួបផ្ទាល់ជាមួយលោកហ៊ុនសែននិយាយពីរឿងការលុបបង្កតមុខនៅទីក្រុងភ្នំពេញយុវជនធនរដ្ឋាលងកុន្ធានិងភួនកែវរស្មីជាសកម្មជនបរិស្ថានធ្លាប់ធ្វើធម្មយាត្រាដើរដោយថ្មើរជើងពីភ្នំពេញទៅខេត្តព្រះសីហនុដើម្បីទាមទារឲ្យអាជ្ញាធរគោរពពាក្យសន្យាចុះវាយគំទេចកាស៊ីណូខុសច្បាប់មួយកន្លែងនៅក្នុងកោះរ៉ុងសន្លឹមនិងធ្វើយុទ្ធនាការជិះកង់ពីខេត្តកោះកុងទៅរាជធានីភ្នំពេញដើម្បីទាមទារឲ្យអាជ្ញាធរដាក់កោះកុងក្រៅជាតំបន់ការពារធម្មជាតិយុទ្ធនាការការពារបរិស្ថានទាំងនោះតែងតែរងការរំខានឬយាយីពីអាជ្ញាធរមូលដ្ឋានហើយក្រសួងបរិស្ថានវិញបានចោទប្រកាន់ដោយគ្មានភស្តុតាងថាពួកគេធ្វើសកម្មភាពក្នុងទិសដៅនយោបាយទុច្ចរិតនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតស្រោកស្ដាយចំពោះការសម្រេចរបស់សាឡាវតូដែលបន្តគុំខ្លួនសកម្មជនទាំង3នាក់នេះតទៅទៀតលោកពិនិត្យឃើញថាពួកគេមិនបានប្រព្រឹត្តកំហុសអ្វីឡើយហើយការចាប់ខ្លួននិងការចោទប្រកាន់ពួកគេធ្វើឡើងក្នុងហេតុផលនយោបាយច្រើនជាងក្រមយុវជនដែលស្រឡាញ់ធម្មជាតិការពារធនធានធម្មជាតិក៏តែមានការលើកទឹកចិត្តសម្រាប់គាត់ណាពីព្រោះវាមិនមែនជាការប្រព្រឹត្តនៅបទល្មើសអ្វីមួយទេតែសោកស្ដាយដែលថាពួកគាត់ត្រូវបានចាប់ខ្លួនហើយនឹងឃុំខ្លួននឹងយុវជនមេដាធម្មជាតិទាំង3នាក់ស្ថិតក្នុងចំណោមមនុស្សជាង30នាក់ត្រូវបានរបបលោកហ៊ុនសែនបង្ក្រាបតាមប្រព័ន្ធតុលាការគិតពីដើមឆ្នាំ2020មកសកម្មជនព្រះសង្ឃនិងយុវជនត្រូវបានអាជ្ញាធរចោទប្រកាន់ពីបទញុះញង់ចំណែកអ្នកគាំទ្រគណៈបកសង្គ្រោះជាតិវិញអាជ្ញាធរចោទពួកគេពីបទរួមគំនិតក្បត់បទញុះញង់និងការប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រុមជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានស្នើយ៉ាងទទូចដល់របបលោកហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងនោះហើយងាកមកគោរពសិទ្ធិពលរដ្ឋវិញព្រោះមានតែធ្វើបែបនេះទេទើបកម្ពុជាអាចជៀសផុតពីទណ្ឌកម្មរបស់សហគមន៍អន្តរជាតិខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington អាជ្ញាធររបបក្រុងភ្នំពេញនឹងរដ្ឋបន្តឹងសន្តិសុខក្នុងរាជធានីភ្នំពេញជាពិសេសនៅម្ដុំវិមានឯករាជ្យអំឡុងពេលប្រារព្ធពិធីបុណ្យឯករាជ្យជាតិនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះអាជ្ញាធរថាការធ្វើបែបនេះគឺដើម្បីការពារសុវត្ថិភាពជូនថ្នាក់ដឹកនាំប៉ុន្តែមន្ត្រីគណៈបកប្រឆាំងយល់ថាការរឹតបន្តឹងសន្តិសុខនេះក៏អាចជាប់ពាក់ព័ន្ធទៅនឹងហេតុផលនយោបាយខ្លះដែរព្រោះលោកហ៊ុនសែននឹងអវត្តមានក្នុងកម្មវិធីនេះដោយជាប់រវល់ធ្វើចតាលិស័កចាប់ពីរដ្ឋធានី Washington លោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយគឹមខឿនប្រាប់អាស៊ីសេរីនៅថ្ងៃទី5វិច្ឆិកាថាគោលដៅសំខាន់ដែលអាជ្ញាធរពង្រឹងសន្តិសុខនោះគឺនៅម្ដុំវិមានឯករាជ្យដែលជាទីតាំងប្រារព្ធពិធីលោកថាកងកម្លាំងរក្សាសន្តិសុខត្រូវបានបែងចែកទៅតាមប្រភេទរួមមានកម្លាំងគ្រប់គ្រងស្ថានភាពកម្លាំងរៀបចំសណ្ដាប់ធ្នាប់និងកម្លាំងបង្ការហានិភ័យកើតឡើងលោកបញ្ជាក់ថាទោះជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអិសរាជជននយោបាយជាន់ខ្ពស់មួយចំនួនត្រូវអវត្តមានក្នុងកម្មវិធីនេះក៏ដោយ
ក៏ការពង្រឹងសន្តិសុខនៅតែជាអត្ថប្រយោជន៍ដដែលដើម្បីការពារសុវត្ថិភាពជូនថ្នាក់ដឹកនាំដទៃទៀតដែលនឹងបង្ហាញវត្តមានមេប៉ូលីសជាន់ខ្ពស់រូបនេះបន្ថែមថាអាជ្ញាធរនឹងមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំតវ៉ាណាមួយនៅជិតទីតាំងប្រពៃពិធីបុណ្យឯករាជ្យជាតិនេះទេនេះអាចនិយាយមកថាអាសព្វបានដែលនៅថាជាអត្ថប្រយោជន៍ខ្ពស់សម្រាប់ការរៀបចំប្រពៃពិធីរបស់ជាតិហើយជាពិសេសមានប្រវេយវត្តមានបកូណាទៀតអញ្ចឹងគាត់អត់មកឆាវធ្វើប៉ះពាល់ស្ដាមស្បទេបានទេបាទអត់មានមកតបស្វាចំកន្លែងជាប្រពៃពិធីយ៉ាងនេះនៅខុសគូក៏ណាដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអវត្តមានក្នុងពិធីបុណ្យឯករាជ្យជាតិនៅថ្ងៃទី9វិច្ឆិកាដើមសប្តាហ៍ក្រោយនេះព្រោះលោកត្រូវដាក់ឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃបន្ទាប់ពីលោកបានប្រាស្រ័យតាក់ទងដោយផ្ទាល់ដោយមិនបានពាក់ម៉ាស់ជាមួយប្រមុខការទូតហុងគ្រីលោក Peter Sijato ដែលកើតជំងឺ COVID-19 ចំណែកមន្ត្រីក្រាក់របស់លោកជាច្រើនអ្នកទៀតក៏នឹងអវត្តមានក្នុងពិធីបុណ្យឯករាជ្យជាតិដូចគ្នាព្រោះត្រូវអនុវត្តវិធានការសុខាភិបាលដោយលោកហ៊ុនសែនដែរតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានជឿថាការពង្រឹងសន្តិសុខក្នុងអំឡុងពិធីបុណ្យឯករាជ្យនេះក៏អាចជាប់ពាក់ព័ន្ធនឹងហេតុផលនយោបាយខ្លះដែរលោកថារបបក្រុងភ្នំពេញភ័យខ្លាចប្រជាពលរដ្ឋក្រោកឡើងតវ៉ាប្រឆាំងនឹងភាពអយុត្តិធម៌ក្នុងសង្គមនិងការដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែនម្យ៉ាងវិញទៀតលោកថាលោកហ៊ុនសែនកំពុងប្រឈមកើតជំងឺ COVID-19 ដោយសារបានប៉ះពាល់ផ្ទាល់ជាមួយប្រមុខការទូតហុងគ្រីដូច្នេះអាជ្ញាធររបបក្រុងភ្នំពេញរឹតបន្តឹងសន្តិសុខដើម្បីកុំឲ្យមានការរំជើបរំជួលប៉ះពាល់ដល់អំណាចលោកហ៊ុនសែនទីមួយប្រជាពលរដ្ឋគាត់កំពុងតែចង់តវ៉ាឲ្យមានការផ្លាស់ប្ដូរមេរណមផ្ដាច់ការនៅកម្ពុជាគឺលោកហ៊ុនសែនផងហើយទីពីរអាចរន់ផ្ទៃក្នុងរបស់គាត់នឹងកំពុងរំជើបរំជួលផងបើសិនជាគាត់ផ្ទុកជំងឺហ្នឹងហើយសុខភាពគាត់ធ្លាក់ខ្សោយមែនទែនគឺថាផ្ទៃក្នុងក៏បះបោប្រជាពលរដ្ឋក៏ងើបតវ៉ាអញ្ចឹងបានគេត្រូវបង្ការមុនទាំងផ្ទៃក្នុងទាំងអ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិឬក៏ប្រជាពលរដ្ឋទោះជាយ៉ាងណាអ្នកនាំពាក្យប៉ូលីសជាតិលោកឆាយគឹមខឿនបដិសេធថានេះគ្រាន់តែជាការយល់ឃើញផ្ទាល់ខ្លួនក្នុងបំណងមិនល្អប៉ុណ្ណោះពីហេតុផលជាច្រើនហ្នឹងសិតជាទស្សនៈមួយអត្តនោបានទស្សនៈមានចេតនាមិនល្អហើយបំពុលបរិយាកាសសង្គមហ្នឹងបើចេញទស្សនៈអញ្ចឹងក៏និយាយសុទ្ធសេរីភាពណាអត់ទៅទេព្រោះមានចេតនាមានចេតនាធ្វើប៉ះពាល់ដល់ស្ថានភាពទូទៅរបស់សង្គមហ្នឹងគឺអនុវត្តតាមវិធានច្បាប់ហើយតាក់ទងនឹងរឿងសន្តិសុខក្នុងពិធីបុណ្យឯករាជ្យជាតិនេះដែរអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានអះអាងក្នុងកិច្ចប្រជុំជាមួយមន្ត្រីថ្នាក់ក្រោមរបស់លោកនៅថ្ងៃទី5វិច្ឆិកាថាអាជ្ញាធរបានគិតគូរនិងវិតម្លៃរួចហើយថានឹងមិនមានបញ្ហាអ្វីកើតឡើងនោះទេទោះជាយ៉ាងនេះក្តីលោកអះអាងថាអាជ្ញាធរនៅតែបង្ការទប់ស្កាត់ឧបាយកលរបស់ក្រុមដែលលោកហៅថាជាជនអកតេចង់បំផ្លាញពិធីបុណ្យឯករាជ្យជាតិនេះអាស៊ីសេរីបានព្យាយាមតាក់ទងទៅលោកខួងស្រេងដើម្បីសុំការបញ្ជាក់បន្ថែមថាតើក្រុមជនអកតេនោះជាអ្នកណាឲ្យពិតប្រាកដក៏ប៉ុន្តែលោកបានចុចផ្ដាច់ទូរស័ព្ទចំណែកអ្នកនាំពាក្យសាលាក្រុងភ្នំពេញលោកមេតមាសភក្តីវិញក៏មិនលើកទូរស័ព្ទដែរនៅថ្ងៃទី5វិច្ឆិកាអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសានករណាសង្កេតឃើញថាអាជ្ញាធរច្រើនតែវិនិច្ឆ័យទុកជាមុនចំពោះការប្រមូលផ្ដុំដោយសន្តិវិធីនិងការសម្ដែងមតិរបស់ពលរដ្ឋថាជាបទល្មើសឬជាសកម្មភាពដែលត្រូវទប់ស្កាត់ឲ្យខាងតែបានលោកថាការវិនិច្ឆ័យទុកជាមុនទាំងនោះជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវឡើយហើយបណ្ដាលឲ្យមានការរំលោភសិទ្ធិពលរដ្ឋទៅវិញរឿងទាំងអស់នេះវាមិនមែនជារឿងវិនិច្ឆ័យមួយមានភាពត្រឹមត្រូវអីទេគឺវាជាការវិនិច្ឆ័យមួយដែលភ្ជាប់ទៅដោយនិន្នាការនយោបាយហើយចេះតែធ្វើការសម្រេចឬក៏ធ្វើការគិតទុកជាមុនដោយមិនមានឈរទៅលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិឲ្យបានត្រឹមត្រូវណាបាទអាជ្ញាធររបបក្រុងភ្នំពេញតែងតែបង្ក្រាបជាញឹកញាប់ទៅលើពលរដ្ឋដែលប្រមូលផ្ដុំគ្នាតវ៉ាដោយសន្តិវិធីទាមទារឲ្យមានយុត្តិធម៌សង្គមករណីថ្មីចុងក្រោយគឺបង្ក្រាបដោយហិង្សានិងចាប់ខ្លួនពលរដ្ឋជាច្រើនអ្នកដាក់ពន្ធនាគារអំឡុងខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23ការបង្ក្រាបរបស់អាជ្ញាធរជាហូរហែមកនោះច្រើនតែធ្វើឲ្យពលរដ្ឋជាពិសេសក្រុមស្ត្រីរងរបួសធ្ងន់ស្រាលហើយអាជ្ញាធរឬកងកម្លាំងសន្តិសុខសាលារាជធានីភ្នំពេញ
មិនត្រូវបាននាំខ្លួនមកកាត់ទោសតាមច្បាប់នោះទេក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងសុទ្ធតែទាមទារយ៉ាងទទូចឲ្យរបបលោកហ៊ុនសែនបញ្ឈប់ការបង្ក្រាបលើក្រមពលរដ្ឋជាបន្ទាន់ព្រោះការជួបជុំសម្ដែងមតិមិនមែនជាបទល្មើសនោះទេតែជាសិទ្ធិដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិកញ្ញាប្រិមនស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងសំណុំរឿងសកម្មជនគណៈបកប្រឆាំងឯនេះវិញសកម្មជនគណៈបកសង្គ្រោះជាតិ2នាក់នៅស្រុកចំការលើខេត្តកំពង់ចាមចូលខ្លួនបំភ្លឺតាមការកោះហៅរបស់តុលាការកាលពីព្រឹកថ្ងៃទី5ខែវិច្ឆិកាម្សិលមិញរឿងក្តីដែលពួកគេចូលខ្លួនបំភ្លឺនេះគឺជាសំណុំរឿងចាស់កាលពីឆ្នាំ2019ដោយតុលាការបានចោទប្រកាន់ពួកគេពីបទញុះញង់មន្ត្រីសង្គមស៊ីវិលចាត់ទុករឿងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះសកម្មជនដែលចូលទៅបំភ្លឺនៅតុលាការទាំងពីរនាក់នោះរួមមានមេឃុំស្ពឺក្នុងស្រុកចំការលើដែលជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិលោកសុយស៊ីនថាតអាយុ55ឆ្នាំនិងម្នាក់ទៀតជាសមាជិកក្រុមប្រឹក្សាស្រុកចំការលើដែលជាប់ឆ្នោតមកពីគណៈបកប្រឆាំងដែរគឺលោកវ៉ាត់ធីរិតអាយុ47ឆ្នាំតុលាការបានចោទប្រកាន់អ្នកទាំងពីរក្នុងបទល្មើសដូចគ្នាគឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបន្ទាប់ពីពួកគេបានបង្ហោះសារនៅលើ Facebook កាលពីខែមិថុនាឆ្នាំ2019ដោយសំណូមពរដល់រដ្ឋាភិបាលឲ្យគោរពសិទ្ធិមនុស្សតាមការអំពាវនាវរបស់សហគមន៍អន្តរជាតិដើម្បីរក្សាការអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិង GSP របស់សហរដ្ឋអាមេរិកមន្ត្រីគណៈបកប្រឆាំងលោកសុយស៊ីនថាតប្រាប់អាស៊ីសេរីក្រោយពេលចេញពីតុលាការថាចៅក្រមស៊ើបសួរសាលាដំបងខេត្តកំពង់ចាមគឺអ្នកស្រីលីម៉ារីណានិងសហការីបានសាកសួរពួកលោកប្រមាណ2ម៉ោងអំពីដំណើររឿងដែលពួកលោកបានថតរូបជុំគ្នាបង្ហោះសារនៅលើ Facebook កាលពីឆ្នាំមុនលោកចាត់ទុករឿងនេះថាជាការបំផិតបំភ័យផ្នែកនយោបាយដើម្បីផ្ដាច់ទំនាក់ទំនងពួកលោកកុំឲ្យចូលរួមគាំទ្រប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកនេះបន្តទៀតបាទនេះវាគ្រាន់ជាការកថាវាជាគម្រាមផងហើយការទប់ស្កាត់ផងអាហ្នឹងអញ្ចឹងលំបាក់ស្មារតីយើងខ្លាចគេលោកយើងងើបអីចឹងតែយើងឃើញថាអញ្ចឹងវាអត់ខុសបានយើងគ្រាន់តែតាមការសំណពរអីពាក្យអញ្ចឹងគឺជាមិនមានអីខុសទេបានយើងធ្វើហ្នឹងខ្ញុំស្ម័គ្រធ្វើទាំងអស់ហ្នឹងហើយខ្ញុំមិននៅជាមួយពលរដ្ឋហើយខ្ញុំមិនក្បត់ឆន្ទៈគាត់ទេទោះបីតែខ្ញុំគ្មានទូនាទីអីក៏ដោយខ្ញុំនៅតែការពារឆន្ទៈរបស់គាត់ចឹងដែរចឹងសូមឲ្យគាត់មានបារម្ភអីទោះបីខ្ញុំត្រូវបានគេចាប់អីក៏ដោយក៏អត់បញ្ហាអីដែរព្រោះរឿងនេះវាមានមិនរឿងអីខ្ញុំទៅលួចទៅប្លន់អីគេទេអញ្ចឹងជារឿងនយោបាយអញ្ចឹងវាមិនអីទេវាមិនបញ្ហាទេក្រោយការសាកសួរចៅក្រមមិនបានឃាត់ខ្លួនសកម្មជនគណៈបកប្រឆាំងទាំងពីរនាក់នោះទេហើយពួកគេបានត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃទី5ខែវិច្ឆិកាអ្នកទាំងពីរឲ្យដឹងថាបើទោះបីជាតុលាការក៏ហៅពួកគេសាកសួរបែបនេះក៏ពួកគេនៅតែប្រកាន់ជំហរស្មោះស្ម័គ្រជាមួយម្ចាស់ឆ្នោតមិនចុះចូលជាមួយគណៈបកកាន់អំណាចនិងមិនរត់គេចខ្លួននោះឡើយចាប់តាំងពីខែមករាឆ្នាំ2020មកមានសកម្មជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមប្រហែល20នាក់ហើយដែលតុលាការក៏ហៅឲ្យចូលទៅបំភ្លឺពួកគេភ័យច្រើនត្រូវបានតុលាការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតពាក់ព័ន្ធនឹងរឿងហូបនំបញ្ចុកជុំគ្នាហើយបង្ហោះសារគាំទ្រគម្រោងធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកប្រឆាំងកាលពីចុងឆ្នាំ2019ប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាសំណុំរឿងនេះគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយច្រើនជាងការអនុវត្តច្បាប់លោកនិយាយថាពលរដ្ឋជួបជុំគ្នាបង្ហោះសារលើ Facebook សនំពររដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងធ្វើអ្វីមួយដើម្បីប្រយោជន៍សង្គមពុំមែនជាអំពើខុសច្បាប់ឡើយព្រោះជាសិទ្ធិសេរីភាពសម្ដែងមតិរបស់ប្រជាពលរដ្ឋស្របទៅតាមរដ្ឋធម្មនុញ្ញរឿងនេះតុលាការគួរតែលោកពិចារណាដើម្បីបន្ធូរបន្ថយនៅបរិយាកាសនយោបាយកុំឲ្យបរិយាកាសនយោបាយនឹងកាន់តែតាមស្ទឹងទៅណាហើយតុលាការពិបាកណាស់នៅក្នុងការយកបញ្ហាអស់នឹងទៅអនុវត្តទៅតាមផ្លូវច្បាប់ណាគឺមានការរិះគន់ច្រើនណាស់ទៅលើស្ថាប័នតុលាការណារហូតដល់មានការលើកឡើងអំពីមតិជាតិអន្តរជាតិពិសេសអង្គការអន្តរជាតិមួយចំនួនរហូតដល់អ្នកវិការពិសេសបងតាជាតិអីបានលើកឡើងរឿងនេះច្រើនចឹងខ្ញុំគិតថាតុលាការគួរទៅលោកពិចារណាបញ្ឈប់ទៅកុំឲ្យមានការចោទប្រកាន់ចាប់ទោសដំណើរអីពាក់ព័ន្ធនឹងការកោះហៅសកម្មជនគណបកប្រឆាំងនេះដែរកាលពីថ្ងៃទី3ខែវិច្ឆិកា
ប៉ូលីសជាច្រើននាក់បានយកដីកាតុលាការទៅបិទនៅមុខស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិនៅក្នុងសង្កាត់ចាក់អង្រែលើដោយកោះហៅមន្ត្រីគណៈបកនេះចំនួន59នាក់ឲ្យចូលរួមសវនកម្មនៅថ្ងៃទី26ខែវិច្ឆិកាខាងមុខថ្នាក់ដឹកនាំនិងសកម្មជនបកប្រឆាំងទាំងនោះជាប់ចោទពីបទរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលជាសំណុំរឿងចាស់ពាក់ព័ន្ធនឹងផែនការវិលត្រឡប់ចូលស្រុកវិញរបស់លោកសំរងស៊ីកាលពីឆ្នាំ2019ការកោះហៅសកម្មជនគណបកប្រឆាំងជាបន្តបន្ទាប់នេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានប្រកាសថានឹងវិលចូលកម្ពុជាសាជាថ្មីទៀតដើម្បីដឹកនាំពលរដ្ឋធ្វើបាតុកម្មដោយសន្តិវិធីទាមទាររបបឯកបកងាកមកដើរតាមគន្លងប្រជាធិបតេយ្យឡើងវិញនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមេធាវីការពារក្តីសិទ្ធិមនុស្សនិងក្តីក្តាំងនយោបាយលោកសំសកុងអះអាងថាលោកមិនដែលឈ្នះក្តីក្នុងសំណុំរឿងបែបនេះម្ដងណាទេតើមានឧបសគ្គអ្វីខ្លះក្នុងការងារការពារកូនក្តីរបស់លោកបានជាលោកពិបាកនៅក្នុងការស្វែងរកយុត្តិធម៌ឲ្យកូនក្តីរបស់លោកក្នុងរយៈពេលនៃការធ្វើការងាររបស់លោកជាង10ឆ្នាំមកនេះចាសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះពិស្ដារនៅពេលបន្តិចទៀតចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តកំពតវិញម្ដងក្រុមគ្រួសាររបស់យុវជនដែលបានស្លាប់នៅក្នុងប្រតិបត្តិការសមត្ថកិច្ចបង្ក្រាបក្រុមក្មេងទំនើងចោទប្រកាន់អធិការក្រុងកំពតលោកហៅសវណ្ណថាបានប្រើកាំភ្លើងខ្លីបាញ់កូនរបស់គាត់ស្លាប់កាលពីថ្ងៃទី2ខែវិច្ឆិកាក្រោយពីកើតហេតុប៉ូលីសបានដឹកសាកសពជនរងគ្រោះប្រគល់ជូនក្រុមគ្រួសារដល់ផ្ទះថែមទាំងប្រគល់ប្រាក់ជាង$4,000ដើម្បីបញ្ចប់រឿងក៏ប៉ុន្តែក្រុមគ្រួសារជនរងគ្រោះមិនសុខចិត្តនឹងទាមទារយុត្តិធម៌ចំពោះរឿងនេះចាលោកទីនហ្សាការីយ៉ាសូមជូនសេចក្តីរាយការណ៍នេះឪពុកជនរងគ្រោះរស់នៅស្រុកទឹកឈូខេត្តកំពតលោកមុំហៅប្រាប់អាស៊ីសេរីនៅថ្ងៃទី5វិច្ឆិកាថាក្រុមគ្រួសារលោកបានទទួលលុយ$4,500ហើយពីនគរបាលដែលដឹកសពកូនប្រុសរបស់លោកមកដល់ផ្ទះដើម្បីធ្វើបុណ្យតាមប្រពៃណីប៉ុន្តែលោកនៅមិនទាន់ស្ងប់អារម្មណ៍នៅឡើយទេលោករៀបរាប់ថាកាលពីយប់ថ្ងៃទី2វិច្ឆិកាកូនប្រុសរបស់លោកឈ្មោះមុំវិបុលវ័យ29ឆ្នាំបានចេញពីផ្ទះនៅម៉ោង8យប់ទៅផឹកកាហ្វេនៅហាងមួយកន្លែងក្នុងក្រុងកំពតបន្ទាប់ពីចេញពីហាងកាហ្វេកូនរបស់លោកបានឆ្លោះវាយតប់គ្នាជាមួយក្មេងទំនើងមួយក្រុមដែលត្រូវបានសមត្ថកិច្ចចុះបង្ក្រាបនៅក្បែរទីស្នាក់ការអធិការក្រុងកំពតលោកអះអាងថាកូនប្រុសរបស់លោកបានរត់គេចពីការបង្ក្រាបនោះស្រាប់តែត្រូវគ្រាប់កំភ្លើងចំឆ្អឹងខ្នងធ្លុះដល់ដើមទ្រូងខាងឆ្វេងបណ្ដាលឲ្យស្លាប់តែម្ដងលោកបញ្ជាក់ថានគរបាលបកស្រាយថាគេបាញ់កំភ្លើងភ្ជិចនឹងដីតែគ្រាប់កំភ្លើងបែរជាផ្លាតត្រូវកូនប្រុសរបស់លោកទៅវិញទោះបីជាយ៉ាងនេះក្តីលោកចាត់ទុកការលើកឡើងនេះគឺជាការបកស្រាយមិនសមទំនងឬគ្រាន់តែចង់ដោះសារកិច្ចពីការទទួលខុសត្រូវតាមផ្លូវច្បាប់តែប៉ុណ្ណោះលោកសង្កត់ធ្ងន់ថាគ្រួសាររបស់លោកកំពុងតែពិភាក្សាគ្នាដាក់ពាក្យប្តឹងករណីនេះទៅតុលាការទាមទារយុត្តិធម៌សមត្ថកិច្ចនេះវាមិនសមធ្វើដល់ថ្នាក់ទេជនរងគ្រោះវាអត់មានអីនន់ដៃសម្រាប់តបតជាមួយសមត្ថកិច្ចសោះតែហេតុអីបានសមត្ថកិច្ចដល់ថ្នាក់ដល់បាញ់សម្លាប់គ្នាអញ្ចឹងយើងចង់ទាមទារចំណងឬមួយឲ្យចង់រកជនដៃដល់យើងផ្ដន់ទាទោសតាមច្បាប់ផងអាស៊ីសេរីបានព្យាយាមតាក់ទងអធិការក្រុងកំពតលោកហៅសវណ្ណដើម្បីសុំការបំភ្លឺពីរឿងនេះតែទូរស័ព្ទរបស់លោកតែមិនចូលនៅថ្ងៃទី5វិច្ឆិកាចំណែកស្នងការខេត្តកំពតលោកម៉ៅច័ន្ទមុធរិកអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំខឿននិងព្រះអាជ្ញាខេត្តកំពតក៏មិនអាចតាក់ទងបានដែរដោយសារអ្នកពាក់ព័ន្ធទាំងនេះមិនលើកទូរស័ព្ទនៅថ្ងៃទី5វិច្ឆិកាដដែលនេះតែទោះជាយ៉ាងណាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សខេត្តកំពតអះអាងថាស្នងការខេត្តកំពតលោកម៉ៅច័ន្ទមុធរិកប្រាប់ថាការប្រគល់ប្រាក់ជាង$4,000នេះគឺជាថវិកាចូលបន់តែប៉ុណ្ណោះពុំមែនជាប្រាក់ផ្ដល់សំណងអ្វីនោះទេចំណែកអធិការក្រុងកំពតលោកហោសវណ្ណក៏ត្រូវថ្នាក់លើបញ្ឈប់ពីតួនាទីដែរក្រោយពីកើតមានហេតុការណ៍នេះមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តកំពតលោកយុនផូលីបញ្យល់ថាសំណុំរឿងប្រមត្តនមិនអាចផ្ដល់សំណងហើយរំលត់មិនដឹងអាជ្ញាបានទេលោកចាត់ទុកទង្វើរបស់នគរបាលថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលទាមទារឲ្យព្រះអាជ្ញាត្រូវចាត់វិធានការរឿងនេះតាមនីតិវិធីពុំមែនគ្រាន់តែដាក់ពិន័យនគរបាល
ហើយរួចខ្លួននោះទេ ប្រេញ្ញាគឺតំណាងឲ្យរដ្ឋអញ្ចឹងត្រូវតែចំណាត់ការតាមនីតិវិធីទោះបីជនរងគ្រោះមិនប្តឹងក៏ដោយក៏ប្រេញ្ញាគឺត្រូវតែចាត់ការដើម្បីធ្វើការផ្ដន់ទាទោសជនដែលបានប្រព្រឹត្តមិនមែនថាអង្គមានលុយហើយមកដល់ប្រព្រឹត្តបទល្មើសឬក៏តាខ្លួនជាសមត្ថកិច្ចអញ្ចឹងទៅហើយបង់លុយតិចតួចហើយរួចខ្លួនពីសំណាញ់ច្បាប់មិនអាចទេ មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សរូបនេះបន្ថែមថាករណីក្រុមក្មេងទំនើងបានវាយតប់គ្នានគរបាលមិនត្រូវប្រើអាវុធនោះទេព្រោះច្បាប់បានកំណត់ឲ្យសមត្ថកិច្ចអាចប្រើអាវុធបានលុះត្រាតែភាគីម្ខាងទៀតមានកំភ្លើងនៅក្នុងដៃដូចគ្នាហើយមានចេតនាតដៃជាមួយសមត្ថកិច្ចក៏ប៉ុន្តែបើភាគីម្ខាងគ្មានអាវុធហើយរត់គេចខ្លួនសមត្ថកិច្ចមានសិទ្ធិត្រឹមតែបាញ់ឡើងលើតែប៉ុណ្ណោះគ្មានសិទ្ធិបាញ់មនុស្សនោះទេក្រោយពីកើតហេតុអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានបង្ហោះសាររិះគន់នគរបាលខេត្តកំពតថាសម្រាប់មនុស្សហើយដឹកសពមកប្រកល់ជូនដល់ផ្ទះនិងផ្ដល់លុយជាង$4,000ដើម្បីបញ្ចប់រឿងពួកគេចាត់ទុកទង្វើនេះជាឃាតកម្មដោយចេតនាដែលទាមទារឲ្យតុលាការចាត់វិធានការសំណុំរឿងនេះតាមផ្លូវច្បាប់លើនគរបាលដែលប្រព្រឹត្តកំហុសដើម្បីលុបបំបាត់បព្វធម៌នៃទណ្ឌភាពឬទម្លាប់ឲ្យជនល្មើសរួចទោសខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសេចក្តីរាយការណ៍តាក់ទងទៅនឹងយុទ្ធនាការបញ្ចប់អំពើនេតនភាពវិញគិតមកត្រឹមយប់ថ្ងៃទី5ខែវិច្ឆិកាយុទ្ធនាការបញ្ចប់អំពើនេតនភាពនៃគណៈបកសង្គ្រោះជាតិមានអ្នកចូលរួមចុះហត្ថលេខាជាង 27,000 នាក់ប្រជាពលរដ្ឋនិងសកម្មជនគណៈបកសង្គ្រោះជាតិទាំងអស់បានបន្តចុះហត្ថលេខាគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពឬភាពគ្មានទោសពៃដល់ជនល្មើសនៅកម្ពុជានេះដោយក្រុងប្រមូលស្នាមមេដាយប្រជាពលរដ្ឋប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះដែលបានស្លាប់ដោយអយុត្តិធម៌ក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនក្រុមការងារនេះឲ្យដឹងថាមានអ្នកជំនាញបន្ថែមដើម្បីរៀបចំសៀវភៅសមកពីសាកលវិទ្យាល័យល្បីមួយរូបនៅប្រទេសអូស្ត្រាលីដែលនឹងទទួលខុសត្រូវលើការចងក្រងឯកសារព្រឹត្តិការណ៍បោកគ្រាប់បែកចូលវងបាតកោដឹកនាំដោយលោកសំរងស៊ីដែលកំពុងតវ៉ាទាមទាររកយុត្តិធម៌សង្គមនិងទាមទារឲ្យធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌កាលពីថ្ងៃទី30ខែមិនិនាឆ្នាំ1997ទន្ទឹមនឹងគ្នានេះក្រុមការងារក៏កំពុងចងក្រងសាច់រឿងលោកជាវិជាលោកបណ្ឌិតកែមលីលោកឈុតវុធី ប្រដេជប្រគុណសំប៊ុនធឿនករណីបាញ់សម្លាប់លើអ្នកកាសែតនិងសិល្បកររួមទាំងព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ដែលនឹងខិតខំចងក្រងឯកសារនេះបិទបញ្ចប់នៅត្រឹមចុងខែវិច្ឆិកាឆ្នាំ2020នេះចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិថ្កោលទោសតុលាការក្រុងភ្នំពេញថាអនុវត្តតាមការបញ្ជារបស់គណៈបកកាន់អំណាចដោយមិនឈរលើឯករាជ្យភាពនិងវិជ្ជាជីវៈនោះទេពួកគេប្រកាសមិនទទួលស្គាល់ការសម្រេចរបស់តុលាការក្រុងភ្នំពេញនោះឡើយប្រសិនបើតុលាការគ្រាន់តែកាត់ទោសឲ្យពួកគាត់ជាប់ពន្ធនាគារសង្គមស៊ីវិលយល់ឃើញថាករណីនេះគឺជារឿងនយោបាយច្រើនជាងការអនុវត្តច្បាប់ចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះយុវជនគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការក្រុងភ្នំពេញកោះហៅឲ្យចូលសវនាការនៅចុងខែវិច្ឆិកានោះឲ្យដឹងថាពួកគេមិនចូលរួមនៅក្នុងសវនាការនោះឡើយព្រោះគ្មានជំនឿថានឹងមានយុត្តិធម៌សកម្មជនគណៈបកសង្គ្រោះជាតិខេត្តព្រះសីហនុដែលកំពុងភៀសខ្លួននៅប្រទេសម៉ាឡេស៊ីកញ្ញាសៅឧសភាឲ្យដឹងថាកញ្ញាពុំមានកំហុសអ្វីឡើយហើយកញ្ញានឹងមិនចូលខ្លួនទៅបំភ្លឺនៅតុលាការក្រុងភ្នំពេញដែលអនុវត្តច្បាប់តាមបញ្ជារបស់គណៈបកកាន់អំណាចនោះឡើយកញ្ញាបន្តថាកញ្ញាចង់ឲ្យតុលាការមានភាពឯករាជ្យនៅក្នុងទូនាទីរបស់ខ្លួនដែលបានផឹកទឹកសមុទ្រមុនចូលធ្វើការដោយត្រូវអនុវត្តតាមគោលការណ៍ច្បាប់និងវិជ្ជាជីវៈរបស់ខ្លួនចំពោះការកោះហៅនេះវាបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាយើងវាអត់មានលទ្ធិប្រជាធិបតេយ្យពិតប្រាកដពេញលេញទេហើយគាត់តែងតែព្យាយាមបន្សាបនៅសម្លេងលទ្ធិប្រជាធិបតេយ្យក៏ដូចជាសម្លេងគណៈបក្សសង្គ្រោះជាតិនិងសម្លេងរបស់ពលរដ្ឋដែលជាម្ចាស់ប្រទេស16លាននាក់ហ្នឹងគឺគាត់ព្យាយាមបន្សាបកុំឲ្យមានអ្នកដែលហ៊ាននិយាយការពិតអ្នកដែលចូលរួមតស៊ូមតិអីផ្សេងៗនេះគឺគាត់ព្យាយាមបន្សាបដោយយកពួកខ្ញុំទាំង46រូបហ្នឹងក៏ពួកខ្ញុំហើយមានការចាប់ខ្លួន
ខ្លួនសកម្មជនកន្លងមកហ្នឹងហើយជារឿងមួយដែលគណៈបកប្រជាជនកម្ពុជាគាត់ព្យាយាមបន្សាបសម្លេងអ្នកលទ្ធិប្រជាធិបតេយ្យ ចំណែកយុវជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោករិនរតដែលជាប់ឈ្មោះក្នុងបញ្ជីក៏ហៅដែរនោះលើកឡើងថាលោកពុំមានការផិតភ័យចំពោះរឿងនេះទេដោយសារតែលោកយល់ច្បាស់ថាលោកហ៊ុនសែនតែងតែយកប្រព័ន្ធតុលាការមកធ្វើទុកបុកម្នេញលើសកម្មជននិងប្រជាពលរដ្ឋដែលគាំទ្រគណៈបកសង្គ្រោះជាតិលោកអះអាងថាដោយការកោះហៅទាំងនេះគឺជាការបង្គាប់បញ្ជាពីគណៈបកកាន់អំណាចដែលជារឿងនយោបាយសុទ្ធសាធលោកសង្កត់ធ្ងន់ថាលោកនឹងមិនទៅទទួលយកសាលក្រមរបស់តុលាការក្រុងភ្នំពេញនោះទេប្រសិនបើតុលាការនេះកាត់ក្តីឲ្យពួកលោកជាប់ពន្ធនាគារដោយអះអាងថាជារឿងអយុត្តិធម៌និងមិនមានមូលដ្ឋានច្បាប់ច្បាស់លាស់យើងមើលឃើញថាចូលទៅក៏វាអត់មានបានប្រយោជន៍gìដែរព្រោះអីវាខាតតការងារខាតតពេលវេលាទេព្រោះអីរបបលោកហ៊ុនសែនយកអាដេកាយកបទចោទនឹងដដែលហើយអត់ទាន់មានឃើញចាប់ទោសអត់មានឃើញមូលដ្ឋានច្បាប់ណាច្បាស់លាស់ដើម្បីដាក់បន្ទុកទៅលើពួកគាត់ឲ្យបានជាក់លាក់និងច្បាស់លាស់ទៅតាមនីតិវិធីច្បាប់និងតាមគេហៅថាច្បាប់រដ្ឋធម្មនុញ្ញនឹងទេគឺអត់មានតែម្ដងរីឯយុវជនគណៈបកសង្គ្រោះជាតិមួយរូបទៀតលោកសេងមេឃប៊ុនរងឲ្យអាស៊ីសេរីដឹងថាលោកហ៊ានចូលរួមតតាំងក្តីនៅតុលាការប្រសិទ្ធបើរបបលោកហ៊ុនសែនផ្ដល់សុពលភាពលិខិតឆ្លងដែននិងបើកផ្លូវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលចូលមកកម្ពុជាវិញលោកចាត់ទុកចំណាត់ការរបស់តុលាការនៅពេលនេះថាជាការធ្វើទុកបុកម្នេញលើសកម្មជននិងប្រជាពលរដ្ឋដែលមិនមានប្រយោជន៍អ្វីដល់កម្ពុជានោះទេគឺមានតែការបែកបាក់ជាតិលោកអះអាងថាលោកហ៊ុនសែនគួរតែគិតប្រយោជន៍ជាតិជាធំដោយត្រូវងាកមករកតុចរចាដើម្បីបញ្ចប់ចំនួននយោបាយនិងស្ដារសេដ្ឋកិច្ចឡើងវិញដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរសម្រាប់ខ្ញុំគ្រាន់តែចង់ផ្ដាំផ្ញើឲ្យគាត់នឹងធ្វើអីឲ្យគិតពីជាតិមុនកុំគិតតែពីបកពួករបស់គាត់ហើយធ្វើទុកបុកម្នេញក្រុមម្ខាងទៀតដែលមានសម្លេងផ្ទុយពីក្រុមរបស់គាត់ណានេះគឺជាសាររបស់ខ្ញុំក្នុងនាមជាខ្ញុំជាយុវជនហើយខ្ញុំធ្វើការច្រើនជាមួយនឹងប្រជាពលរដ្ឋខ្ញុំដឹងគាត់ចង់ឲ្យអ្នកនយោបាយចូលតុចរចាគាត់ចង់ឲ្យអ្នកនយោបាយចេះនិយាយគ្នាទៅដើម្បីឲ្យជាតិយើងទៅមុខអញ្ចឹងបើសិនជាអ្នកនយោបាយត្រូវគ្នាយ៉ាងហោចណាស់ក៏យើងបានពិភាក្សាទៅពេលដែលយើងធ្វើអីទៅវាត្រូវនឹងចិត្តប្រជាពលរដ្ឋក៏បានពិភាក្សាមួយក្រុមឲ្យច្រើនអញ្ចឹងការអនុម័តឬមួយក៏ការធ្វើអីមួយគាត់គឺគាត់ធ្វើទៅតាមគំនិតគាត់អត់មានគំនិតជាតិឬមួយក៏អត់មានគំនិតថាធ្វើអ្វីដើម្បីជាពលរដ្ឋខ្មែរទាំងអស់ឯងគឺគាត់ធ្វើដើម្បីតែក្រុមគាត់បកពួកគាត់អំណាចរបស់គាត់តុលាការក្រុងភ្នំពេញបានចេញដីកាបង្គាប់ឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន13នាក់និងសកម្មជនចំនួន46នាក់សរុបចំនួន59នាក់ចូលរួមសវនាការជាកំហិតនៅថ្ងៃទី26ខែវិច្ឆិកាខាងមុខនេះពាក់ព័ន្ធនឹងបទចោទរួមកម្រិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលជាសំណុំរឿងចាស់ពាក់ព័ន្ធនឹងផែនការវិលត្រឡប់ចូលស្រុករបស់លោកសំរងស៊ីកាលពីឆ្នាំ2019ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលតុលាការក៏ហៅនោះរួមមានប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងភរិយាគឺអ្នកស្រីជូឡុងស៊ូម៉ារ៉ាអ្នកស្រីមូស៊ូហួរលោកអេងឆៃអៀងរួមទាំងថ្នាក់ដឹកនាំនិងសកម្មជនជាច្រើនអ្នកផ្សេងទៀតដែលភាគច្រើនបាននិរទេសខ្លួននៅក្រៅប្រទេសនិងអ្នកខ្លះទៀតបានសំងំលាក់ខ្លួននៅក្នុងប្រទេសកម្ពុជាអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុខសេហាមិនផ្ដល់អត្ថាធិប្បាយអ្វីនោះទេចំពោះរឿងនាំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិចូលសវនាការដោយលោកបង្វែរសំណួរឲ្យទៅសួរតុលាការក្រុងភ្នំពេញវិញរួចចុចផ្ដាច់ទូរស័ព្ទចំណែកអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកគុជកំឡុងមិនលើកទូរស័ព្ទទេនៅថ្ងៃទី4ខែវិច្ឆិកានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសំអាតមានប្រសាសន៍ថាសំណុំរឿងទាំងអស់នេះគឺជារឿងនយោបាយជាជាងការអនុវត្តច្បាប់លោកស្នើសុំឲ្យអ្នកនយោបាយគួរឈរលើឧត្តមគតិប្រយោជន៍ជាតិហើយងាកមករកតុចរចាដើម្បីបញ្ចប់វិបត្តិនយោបាយបើសិនជាអ្នកទាំងអស់ហ្នឹងគាត់បដិញ្ញាក្នុងការចូលមកបំភ្លឺនៅមុខតុលាការវាគួរតែអនុញ្ញាតឲ្យចូលពីព្រោះដើម្បីជាភាពយុត្តិធម៌នៅក្នុងសង្គមសវនាការឬក៏ការជជែកដេញដោលគ្នាហ្នឹងវាជារឿងខាងណាអញ្ចឹងវាអត់មានអីដែលត្រូវខៀខៀងឬក៏ហាមគាត់ទេពីព្រោះវាជាដំណើរការផ្លូវច្បាប់របស់តុលាការអញ្ចឹងតុលាការកោះជើញហើយគួរតែមានការអនុញ្ញាតឲ្យចូលដើម្បីភាពយុត្តិធម៌អាហ្នឹងវាត្រូវតែអនុញ្ញាតឲ្យចូលមកចំពោះមុខច្បាប់ហើយក្រោយពីលោកសំរងស៊ីបានប្រកាសវិលចូលកម្ពុជាសារជាថ្មីម្ដងទៀតមកតុលាការស្ទើរគ្រប់រាជធានីខេត្តបានសាររើសំណុំរឿងចាស់ៗ
និងក៏ហៅពួកគេឲ្យចូលមកក្នុងសវនាការជាបន្តបន្ទាប់ហើយមានករណីខ្លះតុលាការបានកាត់ទោសពួកគេឲ្យជាប់ពន្ធនាគារពី5ទៅ7ឆ្នាំចាប់តាំងពីខែមករាដល់ដើមខែវិច្ឆិកាអាជ្ញាធរបានចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិជាង20នាក់ហើយដោយចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ជាតិញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យមានភាពវឹកវរក្នុងសង្គមក្រៅពីនេះសកម្មជនជាច្រើនអ្នកផ្សេងទៀតបានរងការវាយដំបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរហើយគ្មានករណីណាមួយដែលអាជ្ញាធរនាំជនល្មើសមកផ្ដន្ទាទោសតាមច្បាប់នោះទេខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បទសម្ភារចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកសំសុគង្គដែលជាមេធាវីការពារសិទ្ធិមនុស្សនិងក្តីក្តាំងនយោបាយអស់រយៈពេលជាង10ឆ្នាំកន្លងទៅនេះមានប្រសាសន៍ថាលោកមិនដែលឈ្នះក្តីក្នុងសំណុំរឿងបែបនេះម្ដងណាទេលោកថានៅក្នុងសវនាការចៅក្រមតែងតែស្ដាប់ការបកស្រាយរបស់លោកប៉ុន្តែមិនដែលយកអំណះអំណាងរបស់លោកទៅពិចារណាហើយផ្ដល់យុត្តិធម៌ឲ្យកូនក្តីរបស់លោកម្ដងណាឡើយទោះជាយ៉ាងណាកូនក្តីរបស់លោកនៅតែពេញចិត្តចំពោះការប្រឹងប្រែងរបស់លោកមេធាវីរូបនេះចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកជីវិតាជាមួយលោកមេធាវីសំសុគង្គនៃការិយាល័យមេធាវី BBC ស្ដីអំពីរឿងនេះដូចតទៅលោកគង់តាំងពីការពារក្តីជាពិសេសការពារគណៈបព្វប្រឆាំង NGO សកម្មជនសកម្មអីហ្នឹងដែលឈ្នះក្តីទេអត់ដែលឈ្នះទេបងការពារអត់ដែលឈ្នះលោកគង់ធ្វើការងារមេធាវីប្រហែលឆ្នាំហើយហេតុអីបានមិនឈ្នះបាទតើចូលនឹងការងារដែលធ្វើជាមេធាវីនេះខ្ញុំធ្វើមេធាវីជាង13ឆ្នាំហើយមូលហេតុដែលខ្ញុំការពារក្តីមិនឈ្នះក្តីនៅក្នុងតុលាការទៅកម្ពុជានេះដោយសារដំណើរដែលខ្ញុំការពារនេះគឺជាដំណើរនយោបាយហើយដំណើរផ្សេងៗនេះគឺជាដំណើររបស់អង្គការសិទ្ធិមនុស្សផ្សេងៗនេះហើយមូលហេតុដោយសារខ្ញុំយល់ឃើញថាដោយសារតុលាការយើងមិនទាន់មានភាពឯករាជ្យហើយនឹងទៅនឹងបញ្ហានយោបាយផងការដែលមិនឈ្នះក្តីរឿងនយោបាយហ្នឹងលោកមេធាវីតាមមានអារម្មណ៍យ៉ាងម៉េចដែរក្នុងនាមជាមេធាវីបានរៀនសាលាច្បាប់យល់ឃើញយ៉ាងម៉េចដែរអារម្មណ៍របស់ខ្ញុំចំពោះខ្ញុំការពារក្តីហើយមិនឈ្នះក្តីពាក់ព័ន្ធនឹងដំណើរនយោបាយនេះខ្ញុំមានអារម្មណ៍ថាទាំងចៅក្រមក៏ដូចជាទាំងមេធាវីហ្នឹងគឺមិនយកច្បាប់យកមកអនុវត្តទេហើយយើងបើយើងដែលជាការយល់ឃើញគឺយើងអត់ទៅលើជនរងគ្រោះដែលត្រូវបានគេកាត់ទោសហើយមានជាប់ពន្ធនាគារដូចជាពីលើផ្សេងៗហ្នឹងហើយទី2គឺយើងឃើញការកាត់ទោសដែលមិនឈ្នះក្តីនេះគឺជាការរំលោភទៅលើសិទ្ធិរបស់ជនចោទហើយក៏ដូចជាមិនគេហៅថាជាគោលការណ៍របស់ច្បាប់អន្តរជាតិដែលចៅក្រមត្រូវតែឯករាជ្យហើយនឹងកាត់ដីមិនអៀងហើយនឹងផ្ដល់យុត្តិធម៌ជូនជនរងគ្រោះហ្នឹងបាទលោកមេធាវីតើក្នុងការប្រឹងប្រែងរឿងក្តីមួយរៀបចំសំណុំរឿងការស្រាវជ្រាវស៊ើបអង្កេតដើម្បីការពារក្តីឲ្យកូនក្តីខ្លួនហ្នឹងលោកមេធាវីយល់ថាខ្លួនបានបំពេញកិច្ចការជាមេធាវីត្រឹមត្រូវក្នុងបំណងឲ្យកូនក្តីរបស់ខ្លួនឈ្នះទេហើយទោះបីយ៉ាងណាក៏ដឹងថាចាញ់ហើយប៉ុន្តែខ្លួនឯងជាមេធាវីតើបានប្រឹង